bị khóc đấy, phút bỏ sạch cái đấy, cô ta còn bắt luôn, anh chưa muốn đó sẵn tới bỏ đào nhẹ đỏ tế. Rư muối bỏ đào nhẹ đỏ tế muốn, tớ bỏ đào luôn ai chưa kháng cả, giang đôi hôm nay. ខ្ញុំកណាស់ស្វាគមន៍ប៉ុណ្ណឹងបាទសាធុអញ្ចឹងក្នុងការទទួលនៅប្រព័ន្ធទូរស័ព្ទគេបានតែ៣ប្រព័ន្ធទេសូមការជួយស្រាយអំពីសំណាក់ពុទ្ធបរិស័ទកណាគុញចាស់ដែលកំពុងតែជាយាមហៅចូលរួមអញ្ចឹងជាកិច្ចបន្តទៅខ្ញុំកណាសូមរតនីលំចាស់គ្រូដើម្បីបានប្រទាននៅពធោក្នុងឱកាសពេលនេះតែម្ដងកណាសូមរតនីនិមន្តកណាសាធុសូមគោរពរាប់អានពុះ គ្រូធម្មាចារ្យប្រចាំវិទ្យុផងចម្លើយជាសកលគឺថាធ្វើមួយណាមុនក៏បានធ្វើមួយណាមុនក៏បានឲ្យតែការដឹកនាំនោះបង្ហាញអំពីផលប្រយោជន៍វាមិនប្រកាសថាបុគ្គលធ្វើខ្លួនឯងបានគ្រប់គ្នាទៅចាំបាច់ត្រូវប្រាប់អ្នកដទៃទេឧទាហរណ៍ដូចជាសອບថ្ងៃគ្រូនៅសកលវិទ្យាល័យ ឬក៏គ្រូបង្រៀននយោបាយអំពីវិធីដឹកនាំប្រទេសគ្រូខ្លះក៏អត់បានទៅដឹកនាំប្រទេសទេប៉ុន្តែគាត់មានចំណេះដឹងផ្នែកហ្នឹងគាត់ធ្វើខ្លួនឯងអត់បានគាត់មិនអាចខ្លាយជានាយករដ្ឋមន្ត្រីគាត់មិនអាចខ្លាយជាស្អីទេប៉ុន្តែគាត់អាចបង្រៀនឲ្យគេទៅធ្វើអញ្ចឹងបានដូច្នេះឲ្យតែចំណេះដឹងក្នុងការអប់រំទូន្មានអ្នកដទៃហ្នឹងអប់រំអំពីបញ្ហាល្អល្អលះបង់សេចក្តីអាក្រក់ ឲ្យតាំងនៅក្នុងសេចក្តីល្អដូច្នេះសូមបីពាក្យហ្នឹងនៅក្នុងបុគ្គលណាក៏ដោយបុគ្គលបានប្រតិបត្តិឬខ្លួនឯងចាំទូន្មានគេក៏ដោយបុគ្គលមិនបានប្រតិបត្តិដោយខ្លួនឯងហើយទូន្មានក៏ដោយក៏ប៉ុន្តែព្រះពុទ្ធតម្រាស់ត្រង់ត្រាស់ថាបុគ្គលអប់រំទូន្មានគេយ៉ាងណាខ្លួនឯងក៏គួរធ្វើយ៉ាងនោះទើបមិនលំបាកក្រោយហ្នឹងព្រះពុទ្ធសម្ដែងចឹងណាអានេះនិយាយអំពីការមិនលំបាកក្រោយទេ มันลำบากក្រោយຫມາຍឧទាហរណ៍ថាយើងបង្រៀនគេឲ្យធ្វើល្អប៉ុន្តែខ្លួនយើងមិនបានធ្វើល្អពាក្យវាត្រឡប់មកវិញដូចជាគង្គក់លក់ថ្នាំស្រែងអីអញ្ចឹងទៅអញ្ចឹងអាត្មាឆ្លើយទាំងពីរចំណុចថាធ្វើមួយណាក៏បានក្នុងលក្ខណៈណាក៏បានប៉ុន្តែប្រសិទ្ធភាពវាខុសគ្នាត្រង់ថាបើបុគ្គលធ្វើខ្លួនឯងល្អហើយទូនមានអ្នកដទៃវាអត់មានពាក្យត្រឡប់វាមិនលំបាកក៏ប៉ុន្តែ ប្រសិនបើទូនមានតែគេតែខ្លួនឯងធ្វើអាក្រក់អានឹងវាមានអាពាក្យដែលមិនល្អត្រឡប់មកវិញឬក៏ថាប្រសិទ្ធភាពនៃការបង្រៀនរបស់យើងនោះប្រសិទ្ធភាពនៃការទូនមានរបស់យើងវាមិនសូវមានប្រសិទ្ធភាពវាមិនសូវមានធម្មពលឥទ្ធិពលសំដៅឥទ្ធិពលនឹងចឹងប៉ុណ្ណឹងឯងអ្នកសួរហ្នឹងក៏អាត្មាគិតថាក៏យល់រឿងហ្នឹងដែរ អាចថាមានការទើសចិត្តនឹងអ្នកទូនមានគេណាមួយដែលធ្វើមិនសូវល្អអីចឹងទៅបានសួរបញ្ហាហ្នឹង